្យុះព្រះអាទិត្យដ៏ធំមួយទៀតនឹងវាយប្រហារចំផែនដីពេញទំហឹងនៅសប្តាហ៍នេះតាមការព្យាករណ៍របស់រដ្ឋបាលមហាសមុទ្រនិងបរិយាកាសអាមេរិកហៅកាត់ NOAA នឹងត្រូវបានចុះផ្សាយដោយគេហទំព័រ Daily Mail កាលពីថ្ងៃអង្គារទី28ខែឧសភាផែនដីនឹងរងការវាយប្រហារដោយព្យុះព្រះអាទិត្យដ៏មានឥទ្ធិពលមួយទៀតនៅសប្តាហ៍នេះដែលឥទ្ធិពលរបស់វាអាចបណ្តាលឲ្យដាច់ប្រព័ន្ធទំនាក់ទំនងតាមរលកធាតុអាកាសនិងបង្កការលំបាកផ្សេងៗកាលពីដើមខែនេះព្រះអាទិត្យបានបញ្ចេញប្លាស្មាដ៏មានឥទ្ធិពលបំផុតក្នុងរយៈពេល20ឆ្នាំរួចទៅហើយដែលជាលទ្ធផលបង្កការរំខានដល់ខ្សែទំនាក់ទំនងទូទាំងពិភពលោកទោះបីជាយ៉ាងណាក៏ដោយចំណុចខ្មៅបានលេចឡើងលើផ្ទៃព្រះអាទិត្យសារជាថ្មីហើយវាបញ្ចេញអណ្ដាតភ្លើងដ៏ខ្លាំងក្លាបង្កជាព្យុះកម្ដៅនិងព្យុះភូមិសាស្ត្រម៉ាញេទិកចេះមកផែនដីចាប់តាំងពីថ្ងៃច័ន្ទទី27ខែឧសភាមកម្លេះតាមពិតទៅ NOAA បានដាក់ការឃ្លាំមើលព្យុះភូមិសាស្ត្រម៉ាញេទិកធ្ងន់ធ្ងរចាប់តាំងពីថ្ងៃទី11ខែឧសភាមកម្លេះនៅពេលដែលចំណុចខ្មៅលើផ្ទៃព្រះអាទិត្យដដែលនេះបានលេចឡើងហើយចេះប្លាស្មាដ៏មានធម្មពលយ៉ាងគំហុកមកលើផែនដីព្រោះតែព្រឹត្តិការណ៍ខុសធម្មតាកាលពីដើមខែនេះហើយទើបវាបង្កជាការរំខានដល់ប្រព័ន្ធ GPS បណ្ដាញអគ្គិសនីឧបករណ៍កសិកម្មនិងផ្កាយរណបនៅក្នុងកន្លងអវកាសហើយអ្នកជំនាញកំពុងតាមដានការឆាបឆេះថ្មីនេះដើម្បីត្រៀមខ្លួនទប់ទល់នឹងបញ្ហាដែលធ្លាប់កើតមានចំណុចផ្ទុះអណ្ដាតភ្លើងលើព្រះអាទិត្យដែលគេឲ្យឈ្មោះកូដ AR3664 និងបញ្ចេញព្យុះកម្ដៅចំនួន17លើកក្នុងសប្តាហ៍នេះប៉ុន្តែបើយោងតាម NOAA ព្រឹត្តិការណ៍នេះនឹងមិនចោទជាបញ្ហាធំដល់ពួកគេឡើយព្រោះថាពួកគេទទួលបានមេរៀននិងបទពិសោធន៍ពីព្រឹត្តិការណ៍មុនរួចទៅហើយទើបធ្វើឲ្យពួកគេត្រៀមខ្លួនបានល្អដើម្បីទប់ទល់លោក Michael Carrierតារាវិទូមកពីប្រទេសអូទ្រីសបានប្រាប់គេហទំព័រ Space Weather ថាសម្រាប់ខ្ញុំមិនដែលឃើញការផ្ទុះបែបនេះទេអំឡុងការអង្កេតព្រះអាទិត្យរយៈពេល40ឆ្នាំរបស់ខ្ញុំវាពិតជាធំមហិមាមែនសូមបញ្ជាក់ថាបច្ចុប្បន្ន AR3664 មិនទាន់បែរមុខមកចំផែនដីដោយផ្ទាល់នៅឡើយទេប៉ុន្តែបើយោងតាមទិន្នន័យនៅចុងសប្តាហ៍នេះវានឹងបំលាស់ទីមកចំផែនដីហើយអាចបញ្ចេញព្យុះព្រះអាទិត្យបាញ់មកចំពិភពលោកពេញទំហឹងតែម្ដងលីរលូងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบ้านอยู่